ជនជាតិទីស្នាហាកម្មវិធីព័ត៌មានថ្ងៃនេះរួមមានដំណឹងជាអាចសមីប្រជុំលើកទី8នៃគណៈកម្មាធិការបកយោធាមជ្ឈិមបន្ទុកឲ្យមានភាពខុសចន្លោះនឹងអយុត្តិធម៌ក្នុងការងារវិនិច្ឆ័យប្រមត្តនដំណែងអង្គររបស់វៀតណាមខ្ពស់បំផុតតាំងពីជាង15ឆ្នាំកន្លង ឆ្នៃអាហារច្រើនប្រភេទពីត្រីឈាមសមុទ្រទេសនិកជនជាទីមេត្រីព្រឹកថ្ងៃទី23ឆ្នាំធ្នូលោកអគ្គលេខាបក្ងួយភូចំលេខាគណៈកម្មាធិការបក្យោធាមជ្ឈិមបានចង្អុលការស្តាប់ប្រជុំលេខទី8របស់គណៈកម្មាធិការបក្យោធាមជ្ឈិមលោកប្រធានរដ្ឋវ៉ាវ៉ាងធឿងលោកនាយករដ្ឋមន្ត្រីថាមិនជិនក៏បានចូលរួមដែរ ថ្លែងការណ៍ក្នុងស្ថានីយ៍បាទលោកអគ្គលេខាបក្វិញភូចំអះអង្គថាដោយការបដិញ្ញានយោបាយយ៉ាងខ្ពស់ការខិតខំអំពីសមត្ថភាពទូទាំងកងទ័ពបានសម្រេចល្អដល់ពីភារកិច្ចដំណោះស្រាយក្នុងនោះវិស័យជាច្រើនមានជំហានទំលុះទំលាយអះអាងអំពីសមត្ថភាពម្ចាស់ការឈានឡើងខ្លួនឯងបើកចេញទិសដៅថ្មីឲ្យការពង្រឹងនិងបង្កើនកម្លាំងការពារប្រទេសរបស់ប្រទេសជាតិ គណៈកម្មាធិការបកយោធាមជ្ឈិមក្រសួងការបរទេសបានធ្វើល្អការងារធ្វើស្ថានភាពយុទ្ធសាស្ត្រឲ្យបកនិងរដ្ឋអំពីយោធាការពារប្រទេសវិនិច្ឆ័យទាន់ពេលដោយឆ្លៀសវៃនិងមានប្រសិទ្ធភាពនៅបណ្ដាករណីកើតឡើងដោយឥតព្រៀងទុករដ្ឋាភិបាលនិងជំហរនៃភាពម្ចាស់ការបរិស្ថានសន្តិភាពស្ថិរភាពដើម្បីកសាងនិងអភិវឌ្ឍប្រទេសជាតិការពារមិត្តប្រទេសទន្ទឹមនឹងនោះទូទាំងកងទ័ពប្រសាល្អរបស់ព្រមប្រយុទ្ធក្តាប់ជាប់ស្
ឯកលេខាបព្វមានភូតំបញ្ជាក់ថានេះជាលទ្ធផលលេចធ្លោនិងក៏ជាភារកិច្ចសំខាន់បំផុតក្នុងឆ្នាំ 2023 ដែរ លោកអគ្គលេខាបព្វមានភូតំបញ្ជាក់ថាឆ្នាំ2024ជាឆ្នាំមានព្រឹត្តិការណ៍សំខាន់សំខាន់ជាច្រើនដូចជាអនុស្សាវរីយ៍70ឆ្នាំជ័យជំនះឌីកបិងភូបែបសិបឆ្នាំទិវាបង្កើតកងទ័ពប្រជាជនវៀតណាមហេតុនេះសំណូមពរផ្សព្វផ្សាយអនុវត្តដោយស្ទីសង្វាក់បណ្ដាតំរាស់ស្រ័យលើកកម្ពស់គុណភាពទូទៅកម្លាំងប្រយុទ្ធរបស់កងទ័ពពង្រីកទូរទស្សន៍ស្នូលក្នុងការកសាងខឿនគ្រឹះ ការពីប្រទេសទូទាំងប្រជាជនបន្តកិច្ចចលការដឹកនាំអនុវត្តការងារទំលុះទំលាយ៣យ៉ាងដែលបានដាក់ចេញលោកអគ្គលេខាបព្វសំណូមពរកសាងបកភៈកងទ័ពរឹងប៉ឹងអំពីនយោបាយសតិអារម្មណ៍សិលធម៌ កសាងបកភៈកងតបស្អាតស្អំរឹងមាំធ្វើជាគំរូគ្រប់យ៉ាងឲ្យបណ្ដាអង្គការស្ថាប័នជាអង្គការមានប្រពៃណីវីរភាពមានស្មារតីរៀបចំវិន័យក្រិតក្រមចិត្តស្និទ្ធមានស្មារតីបដិវត្តន៍យ៉ាងខ្ពស់ហេតុនេះត្រូវតែពង្រីកឲ្យបានចំណុចនេះព្រោះវាមានសារៈសំខាន់ក្រៃលែងត្រូវតែចាប់អារម្មណ៍ពិសេសដល់ការកសាងកងជួរកម្មាភិបាលរឹងមាំ ចង្អុលការធ្វើល្អការងារកម្មាភិបាលដើម្បីត្រៀមបម្រុងឲ្យមហាសន្និបាតបកគ្រប់ថ្នាក់អនុវត្តល្អតាមសេចក្តីកំណត់របស់ការិយាល័យនយោបាយអំពីការត្រួតពិនិត្យសិទ្ធិអំណាចនិងបង្ការប្រឆាំងពុករលួយអសកម្ម ក្រៅពីនោះលោកអគ្គលេខាបកសំណូមពរឲ្យធ្វើល្អក្នុងទំនាក់ទំនងកិច្ចការបរទេសក្នុងវិស័យការពារប្រទេសធានាផលប្រយោជន៍ជាតិដោះស្រាយដោយសម្រាប់សម្រួលក្នុងទំនាក់ទំនងជាមួយប្រទេសទាំងឡាយព្រមទាំងបន្តការជំរុញមកឧស្សាហកម្មការពារប្រទេសឆ្នាំ2026គណៈកម្មាធិការបកយោធាមជ្ឈិមក្រសួងការពារប្រទេសបន្តការកំណត់ការងារផ្លាស់ថ្មីវិធីដឹកនាំវិធីសាស្ត្រគ្រប់គ្រងបញ្ជាការប្រតិបត្តិធានាលក្ខណៈវិទ្យាសាស្ត្រប្រជាធិបតេយ្យ ច្បាប់ចប់មូលដ្ឋានត្រូវតាមកិច្ចចង្អុលការរបស់លោកអគ្គលេខាបកអំពីការកសាងកងជួរបកជនហ៊ានគិតហ៊ាននិយាយហ៊ានធ្វើហ៊ានទទួលខុសត្រូវហ៊ានអនុវត្តនវានុវត្តហ៊ានប្រឈមនឹងភាពសាក់ល្បងនិងហ៊ានធ្វើសកម្មភាពដើម្បីផលប្រយោជន៍រួម រសៀលថ្ងៃទី25ធ្នូលោកនាយករដ្ឋមន្ត្រីផាមិនជិនបានរួមជាមួយនាយករដ្ឋមន្ត្រីប្រធានគណៈប្រតិភូបណ្ដាប្រទេសកម្ពុជាឡាវមីយ៉ាន់ម៉ា ថៃនិងចិនបានចូលរួមកិច្ចប្រជុំកំពូលសហប្រតិបត្តិការមេគង្គឡាងធឿងលើកទី4ថ្លែងការណ៍ក្នុងកិច្ចប្រជុំនេះលោកនាយករដ្ឋមន្ត្រីហ្វាមិនជិនបញ្ជាក់ថាកិច្ចសហប្រតិបត្តិការមេគង្គឡាងឆាង
បានខ្លះជាយន្តការសំខាន់ផ្សព្វផ្សាយបណ្ដាប្រទេសក្នុងតំបន់មេគង្គជាមួយប្រទេសចិនជាគម្រូក្នុងកិច្ចសហប្រតិបត្តិការអភិវឌ្ឍជាមួយគ្នាជោគជ័យជាមួយគ្នានៅវៀតណាមបណ្ដាគម្រោងដែលមូលនិធិមេគង្គបានឆាងឧបត្ថម្ភបានអនុវត្តមានប្រសិទ្ធភាពនៅមុខនៅផលប្រយោជន៍ជាក់ស្ដែងឲ្យប្រជាជនដូចជាទឹកស្អាតជនបទកសិកម្មបៃតងបំបត្តិភាពអាក្រៀនបន្ថយភាពក្រីក្រទ្រព្យពិនិត្យទឹកជំនន់ភាពរាំងស្ងួត លោកនាយករដ្ឋមន្ត្រីហ្វាមិនជិនថ្លែងអំណរគុណរដ្ឋាភិបាលនិងប្រជាជនចិនដែលបានរួមចំណែកសំខាន់ក្នុងកិច្ចសហប្រតិបត្តិការមេគង្គឡានឆាងនិងការជំនួយដ៏មានតម្លៃចំពោះអនុតំបន់មេគង្គក្នុងនោះមានវៀតណាមដើម្បីប្រមួយប្រទេសមេគង្គឡានឆាងឈានឡើងខ្លាំងក្លាលោកនាយករដ្ឋមន្ត្រីចាត់ទុកថាត្រូវតែមានគំនិតបញ្ញាថ្មីមានលក្ខណៈទូទៅជាងនិងបណ្ដាដំណោះស្រាយថ្មីប្រកបដោយការបញ្ញាគំនិតឆ្នៃប្រឌិតប្រកបដោយភាពទំនើ
giang khăn khăn cái xã Pratibarka mê cung lan chàng. Tìm mùi, cứ ca sang đầm bắn ní áp vật ra hát chơi rập hiếp, đầm bấy cô lùm nó bác tử lý kia cớ, nâng pra ra bà phục thun thiên bà gặp đôi bà sát tập hiếp, chùm rít đầm nạ ưu xa hô bà nạ giá cam tùm nơ phí vui bà nạ giá cam, ca sang bà nạ khơn xây tạ cây ai cả rị bà chá ca. Sạp chốp, nâng xa cam thơ xa mạ hát răn đạ cam an tà chết sư chùm rít chết nạy nâng mê bà sát tập hiếp. Tam bây giờ lúc cái xã Pratibarka mê cung lan chàng trở tại dựa cam vị thí nợ viên nợ vọt vụt chia sắp bà chạy cả vị trí thuê chữ snow nơi cái xã Pratibarka trong lúc bà mục đông chùm nuôi bằng đạp này ưu xã hạ cam chìa khuyên cử sân xâm bà đô bì ca thuê xì chân nuôi làm làng tại chìa ca nghi xa ra chú riêu làng phá lọc nâng phá lạch đòi bà bà chạy cả vị trí thamấy khi nông ca phá lạch ưu xã hạ cam nâng ưu xã hạ cam vì sai tầng ní Pratichan miệng bắt bì xa chân đôi bà xã lô lì chiên Pratichan nâng chạy cửa lệch bắt bì xa chì mùi dân khuyên hai dân khuyên nâng xa hạ Pratibarka chạy cửa lệch bắt bì xa chì mùi Pratichan tì bì chùm rinh muốn bà rì vọt tạ cắm lì trì thơ tam rì dạ nì cách xa hạ Pratibarka ẩm bì hê thà rì chân nà xâm bọt lì trì thơ thôn thiên mùn đút lì trì thơ xanh tì sốc lì trì thơ xe tạ cách lì trì thơ Polarat Digital tí bấy cứ lần tự chất ca cho rương rập bác bản đá đại cư xã Pratibarka. Áp hiệp vót, rập bác xã cùng ai chì và cảm tí buồn cứ xã Pratibarka ẩm bí kẹp mình cùng bí xét cứ ẩm bí phát đại lời bươn lươn. Lúc đi chỗ rập bản trái xã ôi con xã mê cùng lang chàng bày tỏ. Chia rịp hiếp bà rịa mắn nâng cổ rịp vị xài bằng căn cái xã Pratibarka ẩm bí bà rịa thang chi và thang bằng căn tục tục cổ rịp thông mạch chiếc cổ rịp rưỡng nâng bà rác tình lê ruộng bà rạp đòi bà sát tập hiếp xa mạp hiếp nâng xăm xa rạp. Lúc đi dựa rạp mạng rế xin nạp bà tết tặng bà mùi ai tịp hiếp khăn nông ca áp hiếp vọt thun thị mùi nữ co sang bà rộn áp rùm nâng sốc khá phí bán bà rịa bàn có sang đầm mặt mê cung lang chang sang tìm hiệp xã Pratibarka đang áp hiệp vọt Pratik đang lái trái tay bùng rừng tùm nục chất phía mặt trăng xa mạc kì chùm rinh phát bà rạch rượm đang lớp cùng vua lát tập hiệp về hưu phía kì lớp được dựa ra bằng trái bắt ác ăn thả rót tha phía ba Việt Nam tay mơ xâm khăn nâng bằng ta ca rượm chùm với Pratik chân nâng bằng áp Pratik đầm mặt mê cung chùm rinh cái xã Pratibarka mê cung lang chang căn tại áp hiệp vọt miên bà sát tập hiệp bà rạch mạng nâng cổ vị xài. រុស្ស៊ីលថ្ងៃទី23ធ្នូនៅហាណូយផ្នែកត្រួតពិនិត្យប្រជាជនបានបើកសន្និបាតផ្សព្វផ្សាយភារកិច្ចឆ្នាំ2024អញ្ជើញចូលរួមនិងមានប្រសាសន៍ក្នុងសន្និបាតលោកប្រធានរដ្ឋសភាវឹងអ៊ិនហេសំណូមពរផ្នែកកំទុកឲ្យមានភាពខុសចន្លោះយុត្តិធម៌ក្នុងសកម្មភាពវិនិច្ឆ័យប្រមត្តន ឆ្នាំ2023ទូទាំងផ្នែកត្រួតពិនិត្យប្រជាជនបានគប់សំជាមួយបណ្ដាស្ថាប័នសមត្ថកិច្ចតស៊ូរកឃើញនិងធ្វើនីតិវិធីប្រមត្តនជាង 98,000 សំណុំរឿងកើនឡើងឆ្នាំទៅ13%ក្នុងនោះចំនួនសំណុំរឿងអំពីពុករលួយដែលបានរកឃើញនិងធ្វើនីតិវិធីប្រមត្តនជិត950%ប្រការគួរយកចិត្តទុកដាក់គឺគុណភាពស៊ើបអង្កេត ចតតបានកើនឡើងលោកប្រធានរដ្ឋសភាវឹកដិនវេបានស្ងើសរសើរចំពោះស្នាដៃដែលសភាត្រួតពិនិត្យប្រជាជនសម្រេចបានហើយរំលឹកថាពេលខាងមុខស្ថានភាពបំពេញទោសនិងនៅតែកើតមានស្មុគស្មាញជាបន្តដាក់ចេញការលំបាកសាក់លបងថ្មីកាន់តែច្រើនហេតុនេះទាមទារបណ្ដាស្ថាប័នយុតិធធម៌ក្នុងនោះមានសភាត្រួតពិនិត្យប្រជាជនត្រូវតែឥតបង្អង់ក្នុងការរកវិធីសាស្ត្រថ្មីលើកកម្ពស់គុណភាពប្រសិទ្ធភាពការងារលោកប្រធានរដ្ឋសភាសំណូមពរផ្នែកត្រួតពិនិត្
Tích cực nghiên cứu triển khai các nghị quyết của Quốc hội về giám sát,
ការងារអនុវត្តស្ថិតធ្វើនីតិវិធីប្រមត្តនិងត្រួតពិនិត្យសកម្មភាពយុតិធធម្មភាពនេះបំរើល្អឲ្យសកម្មភាពខ្លាមើលដាក់សំណួរឆ្លើយសំណួរក្នុងបណ្ដាស្ថាប័នប្រជុំរបស់រដ្ឋសភានិងបណ្ដាអង្គប្រជុំរបស់គណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាអនុវត្តដោយប្រឹងប្រែងគ្នានៅបណ្ដាវិធានការលើកកម្ពស់គុណភាពការងារអនុវត្តស្ថិតធ្វើនីតិវិធីប្រមត្តនត្រួតពិនិត្យសកម្មភាពយុតិធធម្មមិនទុកឲ្យមានស្ថានភាពខុសអយុតិធធម្
ប្រមុខផ្ដុំជំរុញមមការធ្វើបរិវត្តកម្មឌីជីថលនិងប្រើបច្ចេកវិទ្យាព័ត៌មានក្នុងសកម្មភាពរបស់សភាទ្រព្យនិតប្រជាជនផ្សព្វផ្សាយអនុវត្តមានប្រសិទ្ធភាពបណ្ដាច្បាប់សេចក្ដីសម្រេចដែលរដ្ឋសភាអនុម័តលោកប្រធានរដ្ឋសភាសង្ឃឹមថាដោយប្រពៃណីជាង 60ឆ្នាំផ្នែកទ្រព្យនិតប្រជាជននិងបន្តការពង្រីកគំនិតបញ្ញាគោលជំហរនិងសម្រេចឆ្នាំរាល់ភារកិច្ចដែលបានប្រគល់ រួមចំណែកក្នុងការគោរពលើកតម្កើងរដ្ឋធម្មនុញ្ញនិងក្រឹត្យច្បាប់កសាងខឿនយុត្តិធម៌វៀតណាមជំនាញទំនើបសមភាពមឹងម៉ាត់សច្ចយុត្តិធម៌បំរើមេត្តាប្រទេសបំរើប្រជាជនខេត្តដងដែរដាក់ជើងគោលដៅដោយឆ្នាំ2025និងកសាងផ្ទះសង្គមដល់ពាន់ខ្នងឲ្យអ្នកដែលមានចំណូលទាបជាពិសេសគឺពលករដែលធ្វើការនៅតាមរោងចក្រនៅលើភូមិសាខេត្ត សប្តាហ៍នេះតម្រូវការផ្ទះនៅសង្គមនៅខេត្តដំណើរគឺយ៉ាងច្រើនខេត្តនេះមានពលករជាង400នាក់កំពុងស្នាក់នៅផ្ទះសំណាក់ហើយតាមស្ថិតិគឺមាន62%ពលករបានឲ្យដឹងលទ្ធភាពហិរញ្ញវត្ថុរបស់គេគ្រាន់តែគ្រប់ស្តង់ឲ្យផ្ទះនៅដែលមានតម្លៃជាង300លានដុំមួយខ្នងតែប៉ុណ្ណោះមកដល់ដំណាក់កាលនេះគឺខេត្តដំណើរមានពីគម្រោងការផ្ទះនៅសង្គមបានចាប់ឆ្នោតជ្រើសអ្នកទិញ ប្រាំគម្រោងការបានគណៈកម្មាធិការប្រជាជនខេត្តពិនិត្យសម្រេចគោលការណ៍វិនិយោគ តម្លៃអង្ករវៀតណាមកំពុងស្ថិតនៅកម្រិតខ្ពស់បំផុតក្នុង 15 ឆ្នាំកន្លង ជាក់ស្ដែងតម្លៃអង្ករលីចុង 5% បានលក់ដោយតម្លៃ 660 ដល់ $665 មួយតោនក្នុងសប្តាហ៍មុន នេះជាកម្រិតខ្ពស់បំផុតចាប់ពីឆ្នាំ 2008 ហើយក៏ជាតម្លៃខ្ពស់បំផុតនៅលើពិភពលោកផងដែរ អង្គការរបស់ប្រទេសជាច្រើននៅអាស៊ីកំពុងមានទំនោរកើនឡើងអង្គការលីចុង 5%របស់ថៃមានតម្លៃខ្ពស់ឈរទី2លើពិភពលោកដោយតម្លៃជិត650ដុល្លារអាមេរិកក្នុងមួយតោនអង្គការលីចុង 5%របស់ឥណ្ឌាក៏បានលក់នៅកម្រិតខ្ពស់បំផុតពីខែកន្លងដែរស្ថិតនៅកម្រិតជាង500ដុល្លារអាមេរិកក្នុងមួយតោនប៉ុន្មានឆ្នាំជិតៗនេះ សេតុណ្ហភាពនៅខេត្តក្រុងជាច្រើននៃតំបន់ភាគខាងជើងបានកក់សម្គាល់ពី7ដល់12អង្សាសេអាកាសធាតុត្រជាក់ខ្លាំងមានកសិករបញ្ចាក់ការបង្ការទប់ស្កាត់រងាឲ្យបន្លែដូចម្តេចខ្លះការកក់សម្គាល់នៅខេត្តឡាំងសឿងប៉ុន្មានថ្ងៃរងាខ្លាំងអ្នកស្រីងើងនៅតែទៅស្រោចទឹកឲ្យបន្លែទៀងទាត់ដើម្បីលាងសន្សំកក់លើបន្លែរដូវរងាឆ្នាំនេះគ្រួសារអ្នកស្រីដាំបន្លែ 7 កោម អ្នកស្រីម្ចាស់ការពិធានការបាជីឲ្យដំណាំសម្ដៅបង្កើនកម្លាំងធនជំងឺធននឹងភាពរងាថ្វីបាររងាខ្លាំងក៏ដោយទៀតជាង7អង្សាសេយើងខ្ញុំនៅតែចេញទៅចំការស្រោចទឹកឲ្យបន្លែស្រោចឲ្យបន្លែទី1អាចលាងសន្សំអាប់កក់លើស្លឹកសន្សំធ្លាក់កាន់តែច្រើនស្លឹកកាន់តែស្ងួតងាប់យើងខ្ញុំកាន់តែស្រោចច្រើនជាងដើម្បីលាងឲ្យវាជ្រះ បន្លែដែលទៅតាមយើងខ្ញុំត្រូវតែបាំងបន្លែឲ្យបានមកចត់ព្រោះខ្យល់ខ្លាំងនិងសន្សំអាប់ហងហើយបានព្យាករថាមានសន្សំអាប់បានជាយើងខ្ញុំត្រូវតែបាំងឲ្យបានមកចត់ទីក្រុងឡាំងសឿងមានផ្ទៃដីដាំបន្លែរៀងរាល់ឆ្នាំជាង 200 ហិកតាដើម្បីម្ចាស់ការទទួលនឹងភាពត្រជាក់ស្ថាប័នជំនាញគ្រប់សំជាមួយរដ្ឋអំណាចគ្រប់លំដាប់ថ្នាក់ខុសណានែនាំមីមីនៅវិធានការបង្ការទប់ស្កាត់ភាពរងាឲ្យដំណាំ ចំពោះលើករងាខ្លាំងនិងមានការអតិពលច្រើនដល់ដំណាំឬបន្លែរដូវរងាធ្វើឲ្យគុណភាពនិងបរិមាណផលដំណាំត្រូវថយចុះចំពោះស្ថាប័នជំនាញរបស់យើងខ្ញុំក៏ក្រិតរំលឹកគ្រួសារទាំងឡាយគួរប្រមូលផ្ដុំជួលការថែទាំដំណាំរក្សាកម្រិតសំណើមនិងភាពក្តៅឃុំឲ្យបន្លែជាប្រចាំព្រមជាមួយនោះបាំងសំណាញ់ជៀសវាងសន្សំអាប់សន្សំត្រជាក់ក្នុងមើលថែទាមតាមដាន ដោយស្ថានភាពដង្កូវបំផ្លាញឲ្យដំណាំរបស់ខ្លួនយើងតាមនោះមានទិសវិនិច្ឆ័យបានទាន់ពេល
tam phía cao bị mệt chết mình đôi phía cao ở tận đây mà chìm bọn mang thay ngay khẳng bốc ai cả sát thiết trời chết rồi nghe nâng ốc ăn lại rồi hốt đa trong sắp bà nà nì Phật lật tập hồn bà bà khăn ông bà tế khai chếp này tìm xa đó sầm khánh xâm rạp này tình dục chân này nâng nì hà rôn trời chiếm miên bàn thêm công lăng áp hì vọt bàn tay bà đầy trời chiếm xa mút bàn luộc chân nơi lơ tìm xa khăn ông bà tế nì cư ca thua ôi xâm ốc bài Phật lật ចំណែកអាហារផលិតទាំងនោះជាដំណក់ស្រ័យបានភូមិភាគជាច្រើនដាក់ជីញហើយជាជំងឺរុកនៃតំបន់ស្ទូត្រីឈាមសមុទ្រមុខម្ហូបពីត្រីឈាមក៏បានកែច្នៃតាមបែបថ្មីសម្រាប់ទទួលភ្ញៀវទេសចរផងដែរចុងសប្តាហ៍ពេលដែលភ្ញៀវទេសចរមកភូអៀងច្រើនបំផុតនោះគឺភោជនីយដ្ឋានជាច្រើននៅទីក្រុងទីវ៉ាបានជម្រើសវិធីសម្ដែងនិងច្នៃម្ហូបអាហារត្រីឈាមសមុទ្រដល់ភ្ញៀវទេសចរមិនត្រឹមតែបានឃើញផ្ទាល់ចុងភៅលេសសាច់ត្រី
ធីតបតែងធ្វើយ៉ាងណាឲ្យត្រីឈាមសមុទ្រនៅតែមានរសជាតិឆ្ងាញ់និងរៀបចំឲ្យមានការទាក់ទាញភ្នែកទៀតផងដើម្បីមុខម្ហូបត្រីឈាមសមុទ្រខ្លាយជាសម្បូរបែបទាក់ទាញភ្ញៀវនិងបង្កើនតម្លៃនោះក្រៅពីមុខម្ហូបតាំងពីមុនមកដូចជាភ្នែកត្រីឈាមសមុទ្ររំងាស់ថ្នាំអូសតសាស៊ីមីត្រីឈាមសមុទ្រឬក៏ត្រីឈាមសមុទ្រស្រស់ជ្រលក់មូតាភូអៀងជាខេត្តដំបូងនៅតំបន់ដែលបង្កើតបានមុខម្ហូប101ប្រភេទដែលឆ្នៃពីត្រីឈាមសមុទ្រវិធីធ្វើនេះធ្វើឲ្យសម្បូរបែបមុខម្ហូបត្រីឈាមសមុទ្រយោងតាមនោះបង្កើនកម្លាំងទាក់ទាញចំពោះភ្ញៀវទេសចរនេះជាវិធីសម្ដៅបង្កើនតម្លៃត្រីឈាមកាន់ឡើងច្រើនដងភូអៀងចូលរួមច្រើនសកម្មភាពនៃផ្សារណាត់ពិធីផ្សព្វផ្សាយពីត្រីក្នុងនោះបានសម្ដែងពីត្រីសមុទ្រនៅបណ្ដាថ្ងៃបុណ្យនិងឆាកធំៗនៃថ្ងៃបុណ្យទីក្រុងហូជីមិញហើយអាចនិយាយថាទីក្រុងហូជីមិញជាទីផ្សារនាំភ្ញៀវទេសចរចម្បងរបស់ខេត្តភូអៀងឆ្លងតាមរយៈនោះក៏ជាកម្លាំងសាយភាយពីអាហាររបស់ភូអៀងផងដែរភាពពិតស្អយឃើញថាពេលភ្ញៀវទេសចរមកខេត្តភូអៀងចំណាយប្រាក់តែ70ពាន់ដុំគឺអាចហូបបានផ្នែកត្រីឈាមមួយចំពោះមុខម្ហូបដតៃទៀតតម្លៃក៏ថោកជាងច្រើនដែរមកពីអដមភាពមានវត្ថុធាតុនៅនឹងកន្លែងទន្ទឹមនឹងនោះមូលដ្ឋានជាច្រើនដែលផ្គត់ផ្គង់ត្រីឈាមសមុទ្រក៏បដូរវិធីអទេសនាមខ្លះជាផ្សព្វផ្សាយឆ្លងតាមបណ្ដាញសង្គមសម្ដៅទាក់ទាញអ្នកប្រើប្រាស់បានច្រើនជាងអាស្រ័យកត្តាទាំងនោះទៅអង្គភាពអាជីវកម្មធ្វើទេសចរឲ្យដឹងថាក្នុងចំណោមភ្ញៀវទេសចរ10នាក់ដែលមកភូអៀងគឺមាន6នាក់ហូបត្រីឈាមសមុទ្រកម្មវិធីព័ត៌មាននេះពេលនេះចាប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់ទស្សនាពីសំណាក់ទស្សនិកជនគ្រប់មជ្ឈដ្ឋាន